ពីនឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាតស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វដាច់ដាច់ដាច់ជូហ៊ុនសែនមានបំណងកែឬក៏កាត់បន្ថយថ្ងៃឈប់សម្រាកបាទចាំមើលយ៉ាងម៉េចយើងស្ដាប់ទាំងអស់គ្នាហើយនៅពិចារណាថាតើគួរធ្វើឬមិនគួរធ្វើខ្លែងនៅក្នុងពិធីប្រគល់សញ្ញាបត្រជូនដល់កែរុសិសនិស្សិតជិត 2,000 នាក់នៅវិទ្យាស្ថានជាតិអប់រំកាលពីព្រឹកថ្ងៃទី27មីនាព្រឹកមិញនេះសម្ដេចតេជោបានថ្លែងថាថ្ងៃឈប់សម្រាកច្រើនពេកឈប់សម្រាកច្រើនជាប្រទេសអ្នកមានទៅទៀតដូច្នេះឆ្នាំក្រោយអាចនឹងកាត់បន្ថយថ្ងៃឈប់សម្រាកបាទសម្ដេចតេជោបានបញ្ជាក់ថាកម្ពុជាមានបុណ្យធំធំតែពីរប៉ុណ្ណោះគឺពិធីបុណ្យចូលឆ្នាំខ្មែរនិងបុណ្យភ្ជុំបិណ្ឌដូច្នេះកម្ពុជាយើងគួរតែកែថ្ងៃឈប់សម្រាកតូចៗក្នុងពិធីបុណ្យផ្សេងផ្សេងមួយថ្ងៃមួយថ្ងៃមកដាក់ឲ្យឈប់សម្រាកបុណ្យចូលឆ្នាំថ្មីដែលធ្លាប់តែឈប់សម្រាក3ថ្ងៃអាចឡើងទៅឈប់5ថ្ងៃនិងភ្ជុំបិណ្ឌសម្រាក4ថ្ងៃឬ5ថ្ងៃវិញសម្ដេចតេជោបានបន្តថាធ្វើដូច្នេះក៏បង្កភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋយើងទៅស្រុកកំណើតបានច្រើនថ្ងៃផងដែរយ៉ាងណាក៏ដោយសម្ដេចតេជោបានបញ្ជាក់ថានេះគ្រាន់តែជាចំណុចដែលត្រូវគិតគូរប៉ុន្តែក៏ត្រូវយកទៅពិភាក្សាជាមួយមន្ត្រីនិងវិស័យឯកជននានានិងអ្នកពាក់ព័ន្ធដើម្បីសម្របសម្រួលឬសម្រេចរួមគ្នាបាទសូមជម្រាបថានៅឱកាសនេះសម្ដេចតេជោបានលើកឡើងថាយើងត្រូវកាត់បន្ថយអ្វីដែលមិនចាំបាច់បាទសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបន្តថាយើងត្រូវរកវិធីដើម្បីឲ្យកាន់តែរីកចម្រើនដូចជាដូចដែលធ្លាប់លើកឡើងកន្លងទៅគឺកែតម្រង់ខាងក្នុងបង្កើនមិត្តខាងក្រៅសម្ដេចតេជោក៏បានបង្ហាញឆន្ទៈថានឹងខិតខំធ្វើឲ្យកម្ពុជាមានកំណើនសេដ្ឋកិច្ចតាក់ទាញការវិនិយោគដើម្បីរីកចម្រើនសម្រាប់ជាតិនិងប្រជាជនបាទគឺជាការលើកឡើងនិងស្ទង់មតិរបស់សម្ដេចតេជោថាគួរតែមានការកាត់បន្ថយថ្ងៃឈប់សម្រាករបស់បុណ្យជាតិយើងផ្សេងផ្សេងព្រោះថាបើយោងតាមទួលលេខដែលអនុក្រឹត្យរបស់រាជរដ្ឋាភិបាលឬក៏ប្រតិទិនសម្រាប់ឈប់ការងាររបស់មន្ត្រីរាជការអ្នកវិនិយោគកម្មករប្រចាំឆ្នាំ2019នេះឃើញថាមានរហូតដល់28ថ្ងៃឯណោះលោកភិរិតក្នុងមួយឆ្នាំឈប់ច្រើនណាស់បាទអញ្ចឹងការឈប់ច្រើនធ្វើឲ្យយើងគេហៅថាអាចថាខ្ជិលបាទតែដូចក្មេងអញ្ចឹងបើសិនជាអត់ទៅទៅរៀនវាខ្លាចសាលាបាទបាទអញ្ចឹងបុគ្គលិកក្រុមហ៊ុនបើមានការឈប់ច្រើនគាត់សុខចិត្តគាត់សុខចិត្តវិញគាត់អត់គិតថាបើសិនជាធ្វើការនឹងមានការរីកចម្រើនតែបើឈប់សម្រាកគឺអត់មានការរីកចម្រើនទេគឺបង្កើនជំងឺទៅវិញគាត់អត់យល់បាទគាត់អត់យល់ដឹងថាហេតុអីអត់ឈប់ច្រើនបង្កើនជំងឺទេព្រោះអីឈប់ច្រើនគាត់អត់បានទៅហាត់កីឡាទេគាត់អង្គុយហូបចុកផឹកស៊ីមិត្តភក្តិជួបជុំបាទបាទប្រកបប្រកាសគ្នាមកអូមកជុំគ្នាផឹកស៊ីប៉ុន្តែអ្វីដែលធ្វើឲ្យមានបញ្ហាប៉ះពាល់សុខភាពគឺយ៉ាងនោះដូចនេះឯងបាទអញ្ចឹងយើងក៏មិនទៅជំទាស់ដែរគឺសម្រាប់លើវាសនាអនាគតរបស់បុគ្គលនីមួយនីមួយប៉ុន្តែសម្ដេចតេជោលោកមានកតិបណ្ឌិតមួយគឺថាគួរតែកាត់បន្ថយដើម្បីឲ្យមនុស្សសល់ចំនួនល្មមសំរុំកម្អយប៉ុននោះគឺប៉ុនពេកទៅហើយបាទអញ្ចឹងវិសមកាលនោះក៏សម្បូរបែបខ្លាំងពេកដែរអ្វីដែលប្រទេសជាងត្រូវការនោះគឺសំខាន់គឺប៉ុនចូលឆ្នាំនិងប៉ុនភ្ជុំបិណ្ឌបាទជាពេល2ដែលធំសំខាន់ហើយបើយើងគិតឲ្យសំខាន់តទៅទៀតប៉ុនអំទូកក៏សំខាន់បាទប៉ុនច្រត់ព្រះនង្គ័លក៏សំខាន់បាទគិតទៅគិតរឿងព្រះឥឡូវចូលរឿងព្រះទៀតបាទប៉ុនបាទគេហៅថាពិសាបូជាក៏សំខាន់មាករបូជាក៏សំខាន់អញ្ចឹងយើងដឹងហើយអ្វីដែលសំខាន់គឺនៅក្នុងផ្នែកនេះហើយបើសិនជាសំខាន់ទៅទៀតនោះដែលយើងថាយើងមានជីវិតដោយសារអ្វីដែលខ្ញុំគិតរាល់ថ្ងៃគឺថាខ្ញុំមិនអាចបំភ្លេចបាននេះគឺប៉ុន7មករាគឺជាកំណើតទី2របស់យើងទាំងអស់គ្នាបើគ្មាន7មករាក៏ខ្ញុំមិនមានមកនៅមនុស្សមកនិយាយក្នុងទូទាស់អនឡាញនៅថ្ងៃនេះដែរហើយក៏មិនបានទៅចូលរួមធ្វើកិច្ចការជួយសង្គមផ្សេងផ្សេងបានដូចសពថ្ងៃនេះដែរបាទប្រហែលជាអពតខ្វាយបាទនៅអញ្ចឹងដូចជាប៉ុនខ្លះយើងមិនត្រូវបំភ្លេចទេបាទដូចជាថ្ងៃជ័យជំនះ7មករានេះគឺជាការរស់រៀនមានជីវិតយើងជាលើកទី2បាទក៏ប៉ុន្តែយើងមានប៉ុនផ្សេងផ្សេងអាចបន្ថយបានបាទដូចជា
បុណ្យឡើងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រក៏យើងត្រូវតែធ្វើដែរអញ្ចឹងណាយើងត្រូវអនុញ្ញាតឲ្យឈប់សម្រាកអញ្ចឹងទៅហើយពីពិសេសគឺបុណ្យមួយទៀតគឺថាបុណ្យគេថាគោរពវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋបាទសុទ្ធតែអ្នកគេថាវីរៈជនវីរៈក្សត្របាទព្រះមហាក្សត្របាទគឺថាសិទ្ធិស្ដេចឆ្នើមបាទហើយក្រៅពីនោះដូចជាបុណ្យផ្សេងផ្សេងមានទិវាឬបុណ្យឆ្នាំសកលអីមិនបាច់ទេបាទខ្ញុំវាចង់និយាយថាពេលបុណ្យនោះយើងនាំគ្នាទៅធ្វើបាទយើងធ្វើបាទធ្វើទៅបាទឧទាហរណ៍ថាបុណ្យអីមួយមករាកុមារអន្តរជាតិយើងធ្វើកិច្ចការជាមួយកុមារផ្ទាល់ថ្ងៃហ្នឹងគឺនិយាយថាយើងឈប់ពីការងារក៏ប៉ុន្តែយើងមិនមែនដើរលេងទេយើងតែធ្វើការបាទយើងទៅធ្វើការកុំបន្តឲ្យការដែលយើងបាត់បង់ថាការងាររបស់យើងធ្វើឲ្យមានបញ្ហាកើតឡើងផ្សេងផ្សេងទៅអង្គុយផឹកស៊ីឆ្លោះទាស់តែគ្នាបាទគឺអត់ទេយើងត្រូវតែចូលរួមដាច់ខាតមកត្រូវមានវត្តមានចាំបាច់ទៅជាមួយសាលារៀនទៅជួបជុំកុមារដើម្បីលើកទឹកចិត្តគាត់ក្មួយក្មួយចៅចៅណាបនកូម៉ានាំនេះឈប់កូម៉ាក៏ឈប់ដែរណាអញ្ចឹងវាទៅជារឿងមួយគឺថាបន្តិចឈប់បន្តិចឈប់ដល់អ្នកឈប់ច្រើនពេកវាទៅជាខ្ជិលដល់ខ្ជិលអភិវឌ្ឍអត់កើតទេដោយសារការខួរក្បាល stress បាត់ហើយអ្នកដែលបានឈប់ច្រើនជាងគេលោកភិរិទ្ធបាទមន្ត្រីរាជការនឹងឯងបាទនេះយើងឈប់ថ្ងៃបុណ្យទានយើងសរុបទៅ28ថ្ងៃក្នុងមួយឆ្នាំឈប់និងអត់ទាន់ឈប់ថ្ងៃសៅរ៍អាទិត្យផងបាទហើយមកសៅរ៍អាទិត្យគឺថាមកខែមាន4សប្តាហ៍បាទអញ្ចឹងក្នុងមកខែគាត់ឈប់បានអាសៅរ៍អាទិត្យ8ថ្ងៃបាត់បាទចាំឈប់ច្រើនជាងគេឈប់ច្រើនជាងគេឈប់ច្រើនបាទហើយការចោះជួយបាទការចោះជួយដូចតែមិនសូវមានច្រើនទេតែជាងគេទៀតបាទមើលសម្ដេចតេជោលោកច្រើនជាងគេបាទទោះបីតែថ្ងៃឆាឈប់ថ្ងៃណាស្អីសម្ដេចតេជោលោកឆ្លៀតទៅនេះឆ្លៀតទៅជួបអ្នកនោះបាទឆ្លៀតជួបកម្មកររោងចក្របាទឆ្លៀតជួបបុគ្គលផ្សេងផ្សេងនៅក្នុងជាតិនិងអន្តរជាតិដើម្បីប្រទេសជាតិរីកចម្រើនបាទនឹងហើយអញ្ចឹងឥឡូវព័ត៌មាននេះសំខាន់ចាំមើលថាតើខាងគណៈកម្មការបុណ្យជាតិនិងអន្តរជាតិកែតម្រូវយ៉ាងណាក្នុងកម្មវិធីបុណ្យដែលឈប់សម្រាកព្រោះថាឥឡូវនេះយើងឈប់ច្រើនពេកហើយក្នុងមួយឆ្នាំគឺ28ថ្ងៃរីឯប្រទេសសិង្ហបុរីគេឈប់តែ11ថ្ងៃទេបាទយើង28ថ្ងៃហើយក្នុងមួយអាទិត្យមាន4ថ្ងៃ2ថ្ងៃទៀតមួយអាទិត្យហ្មង2ថ្ងៃសៅរ៍អាទិត្យសៅរ៍អាទិត្យ2ថ្ងៃតែក្នុងមួយខែវាមាន4សប្តាហ៍បាទអញ្ចឹង4សប្តាហ៍អស់8ថ្ងៃបាទទៀតហើយណាអញ្ចឹងមកនៅថាច្រើនមែនតើបាទហើយពី10ខែគុណមើលច្រើនបាទអរគុណច្រើន